សំជាតារាស្រីគំរូនីមនីនាថជំនាញរូបភាពយ៉ាងស្រស់ស្អាតក្នុងឈុតខ្មែរអមនឹងការសំពះប្រាប់ទៅមហាជនបែបនេះជាការពិតណាស់ជឿជាក់ថាប្រិមិត្តបងប្អូនទស្សនិកជនពិតជាបានជ្រាបរួចមកហើយពីតារាចម្រៀងស្រីពូកែសម្រាប់ទឹកភ្នែករហូតមហាជនដាក់រហស្សនាមថាតារាទឹកភ្នែកគឺកញ្ញានីមនីនាថដែលមានប្រជាប្រិយភាពខ្លាំងទទួលបានការស្រឡាញ់គាំទ្រយ៉ាងច្រើនពីសំណាក់មហាជនទូទៅជាក់ស្ដែងផងដែរនោះបើទោះបីជាពេលនេះមានវ័យរៀងជ្រេបន្តិចមែនតែនីមនីនាថនៅតែមិនមានគូស្រករនៅឡើយទេខណៈដែលសម្រស់របស់អ្នកនាងកាន់តែស្រស់ស្អាតខ្ញង់មិនធម្មតាឡើយយ៉ាងណាមិញបើក្រឡេកមកមើលកាលពីថ្ងៃទី21ខែមករាឆ្នាំ2022នេះតារាទឹកភ្នែកនីមនីនាថបានទំនាយរូបភាពប៉ុន្មានសន្លឹកក្នុងឈុតសម្លៀកបំពាក់បែបប្រពៃណីយ៉ាងសមសួនជាតិនារីខ្មែរអមនឹងការសំពះយ៉ាងប្រពៃស្រស់ស្អាតខ្លាំងដោយក្នុងនោះនាងបានភ្ជាប់សារមួយឃ្លាថាអ្នកដឹងទេថាក្នុងចំណោមវប្បធម៌ខ្មែរមួយដែលបង្ហាញពីភាពទន់ភ្លន់ថ្លៃថ្នូរមុះមុតការគោរពនិងស្រស់ស្អាតបំផុតនោះគឺការសំពះការសំពះតាមប្រពៃណីខ្មែរយើងមាន5បែបគឺសំពះត្រឹមដើមទ្រូងគោរពចំពោះអ្នកមានវ័យនិងឋានៈទាបជាងឬស្មើសំពះត្រឹមបបូរមាត់គោរពចំពោះអ្នកមានវ័យនិងឋានៈខ្ពស់ជាងសំពះត្រឹមចុងច្រមុះគោរពចំពោះឪពុកម្ដាយជីដូនជីតាគ្រូបាធ្យាយសំពះត្រឹមប្រជុំចិញ្ចើមគោរពចំពោះស្ដេចព្រះសង្ឃឬវត្ថុស័ក្តិសិទ្ធិសក្ការៈសំពះត្រឹមថ្ងាសគោរពចំពោះព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃឬការបួងសួងផ្សេងផ្សេងថាប្រូនឹងស៊ីប៉ុន្តែសូម្បីតែរឿងនេះក៏ពេជ្រសូលីកាធ្វើឲ្យថុលសុភិតិបានដែរជាការពិតណាស់ជាជាក់ថាប្រិមិត្តពិតជាបានជ្រាបរួចមកហើយពីតារាចម្រៀងស្រីដ៏ល្បីឈ្មោះអ្នកនាងពេជ្រសូលីកានិងតារាចម្រៀងលោកថុលសុភិតិដែលតែងតែបង្ហាញភាពស្និទ្ធស្នាលជាមួយគ្នាខ្លាំងថែមទាំងមានការងារជាមួយគ្នាជាច្រើនជារឿយរឿយរហូតមហាជនសង្ស័យថាអ្នកទាំងពីរជាគូស្នេហ៍នឹងគ្នាទៀតផងព្រោះតែឃើញថាអ្នកទាំងពីរស័ក្តិសមគ្នាខ្លាំងយ៉ាងណាមិញបើក្រឡេកមកមើលការពិពេថ្មីថ្មីនេះមហាជនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយបានឃើញអ្នកនាងពេជ្រសូលីកាកំពុងតែអង្គុយកែរូបភាពរបស់ថុលសុភិតិក្នុងទូរស័ព្ទដៃរបស់ខ្លួនទៀតផងធ្វើឲ្យអ្នកគាំទ្រឃើញហើយសែនរំភើបចិត្តជាខ្លាំងគួរបញ្ជាក់ផងដែរថាអ្នកទាំងពីរក៏ធ្លាប់បានបញ្ជាក់ពីតំណែងរវាងអ្នកទាំងពីររួចមកហើយដែលថាត្រឹមតែជាអ្នករួមការងារប្រូនិងស៊ីប៉ុណ្ណោះទេពុំមានតំណែងលើសនឹងឡើយពេជ្រសូលីកានិងសិទ្ធិនីកាទុកកូនមួយឡាយសិនសូមធ្វើក្រមុំមួយយុគចេះសម្រោះឡើងឆ្វាតជាការពិតណាស់ដែលប្រិមិត្តពិតជាបានជ្រាបរួចមកហើយពីតារាចម្រៀងស្រីដ៏ល្បីឈ្មោះអ្នកនាងពេជ្រសូលីកាដែលជាតារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពខ្លាំងនៅក្នុងប្រតិកម្មរស្មីហងមាសដែលមិនថាបទចម្រៀងបែបញាក់កន្ត្រាក់អារម្មណ៍ឬក៏បទបែបមនោសញ្ចេតនាតែងតែទទួលបានការគាំទ្រជាខ្លាំងពីសំណាក់បណ្ដាមហាជនអ្នកគាំទ្រមិនតិចអ្នកឡើយយ៉ាងណាមិញបើក្រឡេកមកមើលកាលពីពេលថ្មីថ្មីនេះតារាចម្រៀងស្រីដ៏ល្បីឈ្មោះអ្នកនាងពេជ្រសូលីកាប៉ះគ្នាជាមួយនឹងតារាសម្ដែងស្រីដ៏ល្បីអ្នកនាងសិទ្ធីនីកាសុទ្ធតែជាអ្នកម្ដាយគេដូចគ្នាតែសម្រស់វិញញាក់សាច់ស្អាតមិនចាញ់គ្នាឡើយម្នាក់ៗចេះសម្រស់ខ្លាំងក្រមុំមិនដូរឡើយដោយក្នុងនោះពេជ្រសូលីកាឆ្លៀតពោលពាក្យប៉ុន្មានម៉ាត់ថាសូមធ្វើក្រមុំ2អ្នកមួយថ្ងៃសិទ្ធីនីកាក្រំតែឃើញបែបនេះហើយមហាជនសរសើរមិនដាច់ពីមាត់ទេ